បសួរអ្នកនរគ្នានេះខ្ញុំឈ្មោះសុចាលីតានេះខ្ញុំឈ្មោះសំសុធារាហើយយើងទាំងពីរនាក់ជាសិស្សរៀនថ្នាក់ទី9ឯកទេសគីមីវិទ្យានៃសាលារៀនចំនួនថ្មីវិទ្យាល័យព្រៃលៀបថ្ងៃនេះខ្ញុំបង្កើតវីដេអូមួយដែលស្ដីអំពីការផលិតទឹកអនាម័យសម្រាប់លាងដៃជាមួយនឹងជែលសម្រាប់លាងដៃគោលបំណងក្នុងការផលិតទឹកលាងដៃនេះគឺដើម្បីការពារសុខភាពរបស់យើងផ្ទាល់ខ្លួនក្រុមគ្រួសារជាមួយនឹងមិត្តភ័ក្តិដែលនៅជុំវិញខ្លួនយើងឥឡូវជំហានដំបូងរបស់ពួកយើងគឺពួកយើងនឹងមកធ្វើទឹកអនាម័យសម្រាប់លាងដៃនៅក្នុងនោះសម្ភារៈមានដូចជាទឹកអាល់កុលស្លាបព្រាកែវបេសៀស៊ីឡាក្រិតដបសម្រាប់ដាក់ទឹកអនាម័យលាងដៃជាមួយនឹងជីឡាវឥឡូវនេះពួកយើងនឹងបន្តមកមើលការផលិតទឹកលាងដៃទាំងអស់គ្នាជំហានដំបូងគឺយើងត្រូវការវាល់អាល់កុលចំនួន100មីលីលីត្រហើយចាប់ដាក់ចូលទៅក្នុងកែវបេសៀឥឡូវយើងវាល់ហើយគឺចំនួនវាគឺ100មីលីលីត្រហើយយើងចាប់ផ្ដើមដាក់ចូលទាំងអស់គ្នាបន្ទាប់មកគឺយើងយកទឹកធម្មតាយកមកវាល់នៅស៊ីឡាក្រិតចំនួន50មីលីលីត្ររួចហើយយើងចាក់ចូលក្នុងកែវទៅបន្ទាប់មកយើងធ្វើការកូរវាឲ្យសព្វឥឡូវនេះគឺយើងទទួលបានទឹកអនាម័យសម្រាប់លាងដៃហើយវាគឺជាវិធីងាយៗសម្រាប់យើងអាចធ្វើបានហើយសូមបញ្ជាក់ថាទឹកអនាម័យសម្រាប់លាងដៃនេះគឺយើងដាក់អាល់កុលចំនួន2/3ហើយនិងទឹកចំនួន1/3ពីព្រោះថាយើងអាចដាក់អាល់កុលសុទ្ធបានទេព្រោះវាអាចធ្វើឲ្យយើងមានប្រតិកម្មឬក៏អាឡែស៊ីស្បែកឥឡូវនេះគឺយើងចូលមកដល់របៀបនៃការវេចខ្ចប់ម្ដងយើងយកដបសម្រាប់ដាក់ទឹកអនាម័យលាងដៃនឹងមកបន្ទាប់មកគឺយើងយកជីឡាវយកមកដាក់ហើយយើងចាក់ទឹកអនាម័យសម្រាប់លាងដៃរបស់យើងចូលទៅក្នុងដបឥឡូវនេះគឺយើងទទួលបានទឹកអនាម័យសម្រាប់លាងដៃមួយហើយដែលជាវិធីងាយៗបំផុតសម្រាប់យើងអាចធ្វើបានទាំងអស់គ្នាឥឡូវនេះយើងមកតាមដានអំពីការផលិតជែលសម្រាប់លាងដៃទាំងអស់គ្នាដែលមានសម្ភារៈដូចជា Aloe Vera Gel អាល់កុលស្លាបព្រាសម្រាប់កូរកៅបេសៀស៊ីឡាំងក្រិតដបសម្រាប់ដាក់ជែលសម្រាប់លាងដៃជាមួយនឹងជីឡាវឥឡូវនេះយើងមកមើលអំពីរបៀបការផលិតជែលសម្រាប់លាងដៃទាំងអស់គ្នាជំហានដំបូងគឺយើងត្រូវដាក់ Aloe Vera Gel ចំនួន8ស្លាបព្រាចូលទៅក្នុងកែវបេសៀបន្ទាប់មកគឺយើងយកទឹកអាល់កុលយកមកវាល់នៅក្នុងស៊ីឡាំងក្រិតចំនួន100មីលីលីត្រហើយយើងយកអាល់កុលនេះយើងទៅចាក់ទៅក្នុងជែលរបស់យើងប៉ុន្តែយើងចាក់ម្ដងបន្តិចរួចកូរសិនហើយយើងចាក់បន្តិចទៀតព្រោះថាបើសិនជាយើងចាក់ម្ដងទាំងអស់ពេលខ្លះជែលរបស់យើងគឺវាអាចរលាយលឿនទេឥឡូវនេះគឺយើងចាក់អាល់កុលចូលទៅក្នុងកែវបេសៀយើងអស់ហើយបន្ទាប់មកយើងកូរវាឲ្យសព្វរងចាំមើលថាតើយើងអាចទទួលយកបានហើយនៅយើងអាចសាកល្បងជែលសម្រាប់លាងដៃនៅលើដៃរបស់យើងផ្ទាល់បានថាតើជែលសម្រាប់លាងដៃរបស់យើងឆាប់ស្ងួតហើយឬនៅប្រសិនបើជែលសម្រាប់លាងដៃរបស់យើងឆាប់ស្ងួតហើយនោះមានន័យថាយើងនឹងទទួលបានជែលសម្រាប់លាងដៃដែលយើងចង់បានឥឡូវនេះយើងមកមើលពីរបៀបនៃការវេចខ្ចប់ដោយយកដបសម្រាប់ដាក់ជែលមួយគម្របវាហើយយកជីឡាវដើម្បីចាក់ជែលចូលទៅក្នុងដប ឥ
ការវេចខ្ចប់គឺត្រូវបានបញ្ចប់នេះគឺជាផលិតផលដែលយើងទទួលបានមានដូចជាចាលសម្រាប់លាងដៃនិងទឹកអនាម័យសម្រាប់លាងដៃសូមកុំភ្លេចព្យាយាមធ្វើការសាកល្បងដោយខ្លួនឯងតាមជំហានដែលយើងខ្ញុំបានរៀបរាប់នៅក្នុងវីដេអូនេះសូមអរគុណនិងសូមជម្រាប